តែញាតិញោមពុទ្ធបរិស័ទគ្រប់បីបានជឿឲ្យបានមុតមមនៅក្នុងឱវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែង នឹងការបំពេញបុណ្យនេះគឺនាំមកនៅសេចក្តីសុខទាំងហ្នឹង។ ដូច្នេះវាចេញផុតពីគ្រឿងកង្វល់មួយចំណែកទាំងណា ញាតិញោមពុទ្ធបរិស័ទទុកចិត្តចោះទាំងព្រះសម្មាសម្ពុទ្ធព្រះអង្គមិនពោលមុសាទេនៅក្នុងរឿងនេះនឹងណា ថ្ងៃក្រោយទៅមុខទៅដឹងហើយ នៅក្នុងអំពើល្អរបស់ញាតិញោមពុទ្ធបរិស័ទដែលបានធ្វើ ហើយអាចស្ដាយក្រោយទៀតផងនឹង ថ្ងៃក្រោយដល់ទៅពេលបុណ្យនឹងឲ្យផលទៅ នឹកឃើញនៃកាលនឹងរៀនបានតិចពេក បើរៀនឲ្យបានរាល់ថ្ងៃ មិនដឹងបានបុណ្យច្រើនប៉ុណ្ណា ស្ដាយអញ្ចឹងទៀតណាហ្នឹង។ ដូចឧបាសកណា ឧបាសកមួយនៅចិត្តអាវាសរបស់ប្រធេរៈមួយ គាត់អ្នកនេសាទត្រីទៀត គាត់នេសាទត្រីហ្នឹងជាង50ឆ្នាំ មិនដែលមកក្បែរអាស្រម ដែលមកក្បែរវត្តអីទេ ដល់តែណា ដល់តែគាត់ចិត្តស្លាប់ចឹង បានភិក្ខុប្រធេរៈហ្នឹងលោកនិមន្តទៅ ហើយចូលទៅដល់មាត់ទ្វារហ្នឹង ក៏បាសកហ្នឹងគិតឃើញថា លោកម្ចាស់នេះមិនដែលនិមន្តមកបិណ្ឌបាតផ្ទះយើងសោះ ហើយថ្ងៃនេះយើងឈឺផង មកទៅអីហ្នឹង បានប្រាប់ថា សូមលោកម្ចាស់ទៅប្រោសសត្វខាងមុខទៅនឹងចឹងទៅ។ ប្រធេរៈលោកអត់និមន្តទៅ លោកគង់នៅនឹងដដែលនឹង គាត់ថាចឹងហើយគាត់ងាកមុខចេញណា គាត់ឈឺផងហ្នឹងនឹង ដល់ទៅពេលអញ្ចឹងទៅ គាត់ណាស្មានប្រធេរៈនិមន្តទៅបាត់ហើយ ងាកមកលោកគង់នៅដដែលណា អញ្ចឹងទៅគាត់នឹកឃើញថា ប្រធេរៈដឹកមកអនុគ្រោះយើងទៅដឹងណោះ អញ្ចឹងមុនឲ្យលោកចូលមកណា ចូលមកអញ្ចឹងទៅ ក៏ណាលោកសួរពីរឿងសុខទុក្ខ ជំងឺនឹងវាកាន់តែចម្រើនឡើង ឬក៏វាធូរថយអីខ្លះដែរ នឹងបានពោលត្អូញត្អែរៀនណាថា វាមិនធូរថយអីទេ កាន់តែចម្រើនឡើងចម្រើនឡើងណា។ អញ្ចឹងទៅក៏សុំប្រធេរៈនឹងថា សូមលោកម្ចាស់ជួយខ្ញុំផង ដើម្បីឲ្យបានជាទីពឹងបាន។ ប្រធេរៈនឹងលោកប្រាប់ថា អាត្មាមិនអាចឲ្យជាទីពឹងដល់លោកបានទេ ក៏ប៉ុន្តែបរតនត្រ័យ ពុទ្ធរតនៈ ប្រធមរតនៈ ហើយនិងព្រះសង្ឃរតនៈនេះ គឺជាទីពឹងរបស់សត្វលោកទាំងនឹង។ ពងតពោលតវ៉ាជជែកជាមួយនឹងប្រធេរៈយ៉ាងហ្នឹង ជំងឺវាចេះតែស្រុតទៅ ខ្សោយទៅខ្សោយទៅណា។ អញ្ចឹងទៅប្រធេរៈឲ្យបត្រៃសនគមទៀតណា ឲ្យព្រាមនឹងណាទទួលใจសនគម ពុទ្ធាំសរណង្កិច្ឆាមិ ធម្មំសរណង្កិច្ឆាមិ សង្ឃំសរណង្កិច្ឆាមិ អញ្ចឹងទៅនឹងបាន3ប៉ុណ្ណឹង រឹងគុលដាទៅទៀតនៅ ទទួលលេងបានទៅធ្វើការកិរិយាទៅបានប៉ុណ្ណឹង។ មើលញាតិញោម បុណ្យដែលគាត់ទទួល គ្រាន់តែបានដល់នៅបរតនត្រ័យជាទីពឹងទីរលឹកប៉ុណ្ណឹងទៀត ស្លាប់ពេលហ្នឹងទៅបានទៅជាទេវតាជាការទៀត។ ដល់ពេលអញ្ចឹងទៅគាត់នឹកឃើញគុណបធេរៈណា គាត់ត្រឡប់មកនៅក្នុងរាត្រីនឹងឯង ដែលភរិយានឹងធ្វើបុណ្យបូជាសពគាត់ទៅ គាត់មកជួបបធេរៈនឹង បធេរៈក៏សាកសួរ អ្នកណាមានពន្លឺរុងរឿងណាមកថ្វាយបង្គំអាត្មានឹងបាន? ទេវតានឹងប្រាប់ទៅថា ខ្ញុំព្រាមនឹងស្លាប់ពីថ្ងៃមិញហ្នឹងហើយ បានសម្បត្តិថា ចុះព្រាមឯងទៅកើតនៅឯណា? ហើយខ្ញុំកើតនៅទេវតាហើយណា ហើយលោកម្ចាស់ព្រមឲ្យសិល5ខ្ញុំទៀត បើខ្ញុំបានសមាទានសិល5ទៀតណា ខ្ញុំបានសម្បត្តិច្រើនជាងនឹងទៀត ឲ្យបានត្រឹមតែត្រៃសារណគមនៅមកហ្នឹង មិនមែនមកល្អជាអី មកបន្ទោកនឹងហ្មងហ្នឹងណាហ្នឹង។ ប៉ុន្តែប្រធេរៈក៏លោកពិត លោកប្រាប់ថា ឲ្យអាត្មាឲ្យមិនណា បើញោមឯងរឹងគល់អណ្ដាតនិយាយលេងចេញហើយហ្នឹងហ្នឹងចឹងណា ហ្នឹងស្ដាយក្រោយទេ ស្ដាយក្រោយថាបានបន្តិចហ្នឹងទេ។ ចឹងហើយបាន ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតថាមិនមានបុគ្គលណាមួយអាចរាប់បុណ្យណារបស់អ្នកដែលអោនកាយថ្វាយបង្គំចំពោះព្រះរតនត្រ័យណាដោយការគណនាយ៉ាងណាមួយថាបុណ្យនោះមានប្រមាណប៉ុណ្ណេះមិនមានឡើយនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតមើលហើយញាតិញោមពុទ្ធបរិស័ទរាល់ថ្ងៃនមស្ការចំពោះព្រះរតនត្រ័យហ្នឹងសម្បើមប៉ុណ្ណាទៀតជ្រះថ្លានឹងព្រះអង្គប៉ុណ្ណានឹងស្រឡាញ់ព្រះអង្គខ្លាំងទេនឹងស្រឡាញ់ព្រះអង្គមានសភាពស្និទ្ធស្នាលដោយធ្លាប់ឃើញធ្លាប់ស្គាល់ព្រះដ៏មានពភាអញ្ចឹងទៀតតាមទឹកបតីករណាមេត្តាទៅតាមរយៈការសម្ដែងធម៌របស់ព្រះដ៏មានព្រះភិក្ខនឹងធ្វើឲ្យពុទ្ធបរិស័ទនឹងយល់ជ្រួតជ្រាបថាព្រះដ៏មានព្រះភិក្ខនឹងព្រះអង្គមានបតីមេត្តាករណាបណ្ណាចំពោះសត្វលោកទេណាមិនចំពោះតែសត្វលោកដែលដឹងខុសដឹងត្រូវទេសូម្បីតែអ្នកដែលគាត់មិនដឹងខុសមិនដឹងត្រូវដែលយើងថាជាមនុស្សមិនមានធម៌ហ្នឹងបុគ្គលហ្នឹងក៏ជាទីណាអាណិតអាសូរណាជាទីអនុគ្រោះប្រោះប្រានរបស់ព្រះដ៏មានព្រះភិក្ខដែរចឹងទៅតាមរយៈព្រះធម៌ទេសនាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកអញ្ចឹងធ្វើឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងមានចិត្តដឹងថាយើងហ្នឹងគឺជាបុគ្គលម្នាក់ដែរដែលព្រះសម្មាសម្ពុទ្ធទ្រង់អនុគ្រោះទៀតណាអញ្ចឹងទៅអាចយល់ជ្រួតជ្រាបណាចំពោះសត្វលោកទាំងអស់ដែលណាជាទីប្រោះប្រានជាទីអនុគ្រោះរបស់ព្រះដ៏មានព្រះភិក្ខអញ្ចឹងយើងទៅបៀតបៀនអ្នកដទៃណាទាំងអ្នកដទៃនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអនុគ្រោះនឹងហើយយើងទៅបៀតបៀនអ្នកដែលព្រះអង្គអនុគ្រោះអញ្ចឹងទៅបើសិនជាយើងគិតដល់ត្រង់កន្លែងហ្នឹងតើយើងអាចកើតចិត្តដើម្បីគិតនឹងបៀតបៀនគេកើតដែរឬអត់នឹងអត់ទេដូច្នេះការពិចារណាអញ្ចឹងឯងទើបធ្វើឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺមានមេត្តាទៀតណាមានមេត្តាមានករណាមានការរាប់អានអនុគ្រោះគ្នាទៅវិញទៅមកនឹងញាតិញោមពុទ្ធបរិស័ទនឹងទោះបីជាស្ថិតនៅក្នុងករណីណាក៏ដោយទ្រាំណាទៀតណាទ្រាំណាទ្រាំអត់ធ្មត់ខន្តីទៀតណាទ្រាំអត់ធ្មត់សង្កត់ចិត្តណាយ៉ាងណាក៏ដោយកុំឲ្យយើងជាមនុស្សកាចឲ្យសោះទៀតណាកុំឲ្យអ្នកដទៃណាម្នាក់ទទួលនៅការឈឺចាប់ឬក៏ទទួលនៅសេចក្តីទុក្ខដោយសារយើងឲ្យសោះនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលកាលណាដែលស្វែងរកសេចក្តីសុខដើម្បីខ្លួនហើយបៀតបៀនអ្នកដទៃណាបុគ្គលនោះមិនបានសុខទេនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងហ្នឹងរៀនណាស្វែងរកនៅសេចក្តីសុខដើម្បីខ្លួនឯងប៉ុន្តែបៀតបៀនអ្នកដទៃឲ្យអ្នកដទៃបានដល់នៅសេចក្តីទុក្ខហ្នឹងហើយអ្នកដទៃហ្នឹងមិនចំពោះអ្នកណាទេណាកូនយើងហ្នឹងក៏ដោយចៅយើងហ្នឹងក៏ដោយមេដាបៃតាយើងហ្នឹងក៏ដោយទេណាដែលយើងចង់ឲ្យខ្លួនឯងបាននៅសេចក្តីសុខប៉ុន្តែឲ្យអ្នកដទៃពិបាកចិត្តណាឲ្យអ្នកដទៃពិបាកចិត្តលំបាកចិត្តហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកហ្នឹងអត់បានសុខទេចឹងហើយញាតិញោមពុទ្ធបរិស័ទហ្នឹងទោះបីឲ្យជាមនុស្សម្នាក់ជាមនុស្សល្អឲ្យបានចឹងតែម្ដងទៀតណាវឹកហាត់អប់រំកាយវាចាចិត្តឲ្យជាមនុស្សល្អនឹងពេលណាដែលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងវឹកហាត់អប់រំកាយចិត្តឲ្យជាមនុស្សល្អហើយពេលនោះឯងណាជីវិតរបស់ញាតិញោមពុទ្ធបរិស័ទចាប់ផ្ដើមដោះក្លឹមហើយណាប្រៀបដូចជាដើមច័ន្ទក្រឹស្នាចាប់ផ្ដើមមានក្លឹមអញ្ចឹងតាមធម្មតាដើមច័ន្ទក្រឹស្នាបើមិនតាន់មានក្លឹមទេវាមិនសូវមានតម្លៃទេណាពីព្រោះវាមានតម្លៃគឺនៅត្រង់ក្លឹមហ្នឹងយ៉ាងណាសភាពនៃជីវិតរបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងណាដែលចាប់ផ្ដើមមានតម្លៃគឺត្រង់មានក្លឹមគឺគុណធម៌ហ្នឹងអញ្ចឹងហើយរៀនអប់រំចិត្តរៀនឲ្យអ្នកដទៃបាននៅសេចក្តីសុខសូម្បីតែគេនឹកឃើញយើងទេណាគេនឹកឃើញយើងគេបានសុខតែម្ដងនឹងដូចជាគេនឹកឃើញផ្កាម្លិះអញ្ចឹងទេណាឧបមាថាញាតិញោមពុទ្ធបរិស័ទនឹកឃើញផ្កាម្លិះបានសុខខ្លះដែរក៏អូបណាហើយនឹកឃើញផ្កាឈូកបានសុខខ្លះទេ ណាពេលដែលនឹកឃើញផ្កាឈូកនឹកឃើញតែផ្កាហ្នឹងមានប្រយោជន៍យ៉ាងម៉េចបូជាព្រះហ្នឹងបានសុខនៅក្នុងរបស់ដែលគេនឹកឃើញយ៉ាងណាញាតិញោមពុទ្ធបរិស័ទក៏ដូចគ្នាដែរឧបមាថាអ្នកដទៃមិនសប្បាយចិត្តរឿងអីមួយជាពិសេសហើយគឺអ្នកដែលនៅជុំវិញយើងហ្នឹងទៀតឧបមាថាគាត់មិនសប្បាយចិត្តរឿងអីមួយអញ្ចឹងទៅណាគាត់ពោលពីដោយការខឹងក្រោធញាតិញោមពុទ្ធបរិស័ទគប្បីសិក្សាឲ្យបាននៅពេលដែលអ្នកដទៃខឹងគេកើតទុក្ខហើយណាអ្នកដទៃខឹងគឺត្រូវដឹងថាគេកំពុងកើតទុក្ខទៀតមិនមែនគេបានសុខទេណាញាតិញោមពុទ្ធបរិស័ទយល់អញ្ចឹងណាទេនៅពេលដែលគេខឹងតើគេនឹងបានសុខឬគេកំពុងកើតទុក្ខហ្នឹងគេកំពុងកើតទុក្ខណានៅដែលពេលដែលគេខឹងត្រូវដឹងថាគេកំពុងកើតទុក្ខហើយអញ្ចឹងយើងអាចជួយគេបានទេពេលហ្នឹងទេណាតែញាតិញោមពុទ្ធបរិស័ទចង់ឲ្យអ្នកដែលនៅជុំវិញយើងកើតទុក្ខដែរឬទេហ្នឹងបើសិនជាមិនចង់ឲ្យអ្នកនៅជុំវិញយើងកើតទុក្ខទេតើយើងអាចជួយគេបានដោយវិធីណាហ្នឹងដូចដែលយើងឃើញអ្នកដែលគាត់មានជំងឺអញ្ចឹងអ្នកដែលគាត់មានជំងឺតាមផ្លូវកាយតើគាត់បានសុខឬក៏គាត់កើតទុក្ខណាគាត់កើតទុក្ខអញ្ចឹងយើងចង់ឲ្យគាត់ជាឬអត់ហ្នឹងចង់ឲ្យគាត់ជាអញ្ចឹងដោយវិធីណាក៏ដោយដែលគាត់មិនអាចងើបរួចហ្នឹងគឺថាយើងអាចជួយអ្វីគាត់មួយដៃមួយជើងឲ្យតែគាត់បានសុខគឺយើងព្រមធ្វើហើយអាហ្នឹងគឺជំងឺតាមផ្លូវកាយប៉ុន្តែជំងឺតាមផ្លូវចិត្តគឺដូចគ្នាទៀតនឹងអ្នកដទៃដែលកំពុងខឹងសម្បាក្រេវក្រោធមករយយើងណាមើលឲ្យធ្លុះទៅដល់សេចក្តីទុក្ខខាងក្នុងទៀតហ្នឹងគឺអ្នកដទៃកំពុងតែមានសេចក្តីទុក្ខយ៉ាងពិតប្រាកដអញ្ចឹងដែលយើងអាចសង្គ្រោះទឹកចិត្តគាត់បានណាអាចអនុគ្រោះគាត់បានណាបើត្រង់កន្លែងណាដែលយើងអាចពោលណាដោយពាក្យផ្អែមដោយពាក្យទន់ខ្លួនក៏ពោលទៅបើសិនជាមិនពោលទេណាយើងអាចនៅស្ងៀមណាដោយថាការស្ងៀមរបស់យើងនេះគឺអាចសម្រាលសេចក្តីទុក្ខនៅក្នុងចិត្តគាត់បានហ្នឹងញាតិញោមពុទ្ធបរិស័ទធ្វើយ៉ាងហ្នឹងរឿយទៅណាថ្ងៃក្រោយទៅគេខឹងរឿងអីគេមកជះដាក់យើងហើយហ្នឹងពីព្រោះអីពីព្រោះគេដឹងថាយើងនឹងអាចជួយបន្សាបទុក្ខគេបានហ្នឹងដូចនៅពេលដែលអ្នកជំងឺរត់ទៅរកគ្រូពេទ្យអញ្ចឹងណាតាមធម្មតានៅពេលដែលអ្នកជំងឺលើសឈាមឬក៏ឈឺនៅក្នុងរឿងអីមួយគេរត់ទៅរកអ្នកណាហ្នឹងគេរត់ទៅរកពេទ្យគេមិនរត់ទៅរកអ្នកឈឺដូចគ្នាទេមិនអញ្ចឹងទេណាគឺគេត្រូវរត់ទៅរកអ្នកជាគេត្រូវរត់ទៅរកពេទ្យណាយ៉ាងណាអាហ្នឹងគឺជំងឺផ្លូវកាយទេណាជំងឺផ្លូវកាយណាពេលដែលគេឈឺគឺគេរត់ទៅរកពេទ្យដោយគេគិតឃើញយ៉ាងម៉េចបានគេរត់ទៅរកពេទ្យណាពីព្រោះពេទ្យហ្នឹងអាចជួយគេបានណាយ៉ាងណានៅពេលដែលអ្នកដទៃខឹងក្រោធគេចង់មកខឹងដាក់យើងមកពីគេគិតថាគេស្ដីឲ្យយើងហើយគេសប្បាយចិត្តអញ្ចឹងយើងដូចដុកទ័រផ្លូវចិត្តអញ្ចឹងមែនទេណាឲ្យគេជះមួយម៉ាត់ពីរម៉ាត់ទៅឲ្យវាស្រាលទៅអាហ្នឹងសេចក្តីទុក្ខហ្នឹងវាហូរចេញពីគាត់មកអស់ហើយមិនអញ្ចឹងទេណាអញ្ចឹងយើងហ្នឹងគឺដូចជាដុកទ័រផ្លូវចិត្តអញ្ចឹងហ្នឹងដែលគេអាចមករយយើងហើយគេអស់សេចក្តីទុក្ខតាមផ្លូវចិត្តទៅបាននោះហ្នឹងតើញាតិញោមពុទ្ធបរិស័ទហ្នឹងពិសេសប៉ុណ្ណាទេណាជាដុកទ័រផ្លូវចិត្តទេណាដែលយើងព្រមណាដើម្បីជួយឲ្យអ្នកខឹងក្រោធហ្នឹងបានស្រាលចិត្តមកនោះហ្នឹងដែលក្រៃលែងជាងជំងឺផ្លូវកាយណាជំងឺផ្លូវកាយប៉ុណ្ណាក៏អត់ធ្លាក់នរកដោយសារការមានជំងឺផ្លូវកាយដែរប៉ុន្តែជំងឺផ្លូវចិត្តនេះឲ្យអ្នកហ្នឹងធ្លាក់នរកបានទេចឹងញាតិញោមពុទ្ធបរិស័ទជួយគាត់បានឬក៏មិនបានណាដែលជួយបានតើតែយើងមិនឈឺមិនចឹងទេណាហើយចុះបើសិនជាយើងឈឺដែរហើយគាត់កំពុងតែឈឺចិត្តគាត់កំពុងតែទុកតាមផ្លូវចិត្តមកដែរហើយស្រាប់តែយើងគាត់ឃើញគាត់ឈឺចង្ងាប់ចង្អិលតាមផ្លូវចិត្តណាសភាពនៃចិត្តរបស់អ្នកខឹងក្រោធចង្ងាប់ចង្អិលទៅដាបទៅដួសណារៀនណាដាបទៅដួសមែនទេគាត់ជួយខ្លួនឯងលេងបានហើយពេលហ្នឹងជំងឺគឺតោមិនអស់ សេចក្តីទុកសេចក្តីចង្អៀតចង្អល់តាមផ្លូវចិត្តហ្នឹងគាត់អត់អាចពឹងខ្លួនឯងបានទេអញ្ចឹងគាត់រត់មករកយើងដើម្បីគាត់ខ្ជាក់ដាក់យើងមកតែយើងអាចជួយគាត់យើងស្គៀមដើម្បីឲ្យគាត់បានជាទីពឹងឬអត់ហ្នឹងបើសិនជាយើងអ្នកឈឺដែរណានៅពេលដែលគាត់កំពុងឈឺចង្ងាប់ចង្អិលមកវាឆ្លងរោគគ្នាទៅណាវាឆ្លងរោគគ្នាវាចេញទៅដែរហ្នឹងហើយជួយគ្នាបានអត់អត់ទេហើយមានដុកទ័រក្នុងលោកឯណាដែលអាចមកសង្គ្រោះផ្លូវចិត្តគាត់បានទេណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវតែរៀនកន្លែងហ្នឹងទេណាដើម្បីជួយសង្គ្រោះអ្នកដែលមានជំងឺផ្លូវចិត្តនៅជុំវិញយើងហ្នឹងណាហ្នឹងហើយដែលយើងត្រូវជួយគាត់ដែលយើងត្រូវព្យាបាលគាត់ហើយជំងឺនេះកាលណាញាតិញោមពុទ្ធបរិស័ទជួយគាត់បានរឿយរឿយទេណាញាតិញោមពុទ្ធបរិស័ទទៅជាដុកទ័រផ្លូវចិត្តយ៉ាងពិសេសតែម្ដងទេណាយូរយូរទៅជំងឺរបស់គាត់ត្រូវជាជាមួយញាតិញោមត្រូវជាជាមួយញាតិញោមពុទ្ធបរិស័ទអាការខឹងក្រោធអាការឆេវឆាយអាភាពកាចរបស់គាត់ហ្នឹងគឺត្រូវមកជាជាមួយញាតិញោមពីព្រោះអីពីព្រោះញាតិញោមពុទ្ធបរិស័ទហ្នឹងអាចទទួលយកជំងឺរបស់គាត់បានណាមកឲ្យស្ងប់រងាប់ជាមួយនឹងការអនុគ្រោះជាមួយនឹងមេត្តាជាមួយនឹងករុណាដែលមាននៅក្នុងញាតិញោមពុទ្ធបរិស័ទហ្នឹងរហូតញាតិញោមពុទ្ធបរិស័ទអាចទាំងដឹកនាំឲ្យគាត់ហ្នឹងគឺថាចេះរៀនចេះអនុវត្តព្យាបាលជំងឺហ្នឹងដោយខ្លួនឯងទៅទៀតណាព្យាបាលជំងឺផ្លូវចិត្តដោយខ្លួនឯងទៅទៀតគឺទោសៈគឺសេចក្តីក្រោធណាការខឹងការចង្អៀតចង្អល់សេចក្តីសំណោះសំណោកទាំងអស់ហ្នឹងគឺអាចឲ្យគាត់មានទីពឹងជួយខ្លួនឯងបានតាមរយៈនៃការណែនាំនៅក្នុងព្រះធម៌ទេសនាហ្នឹងណាអញ្ចឹងហើយបានញាតិញោមពុទ្ធបរិស័ទហ្នឹងចាប់ផ្ដើមឃើញខ្លួនឯងហ្នឹងគឺជាមនុស្សណាមានប្រយោជន៍សម្រាប់អ្នកដែលមានជំងឺផ្លូវចិត្តទៀតណាអាចជួយគ្នាបានហើយយ៉ាងពិសេសហើយគឺអ្នកដែលនៅជុំវិញយើងនឹងឯងណាមានមេដាមានបិតាកូនចៅណាភរិយាស្វាមីអីទាំងអស់ហ្នឹងណាគឺជាអ្នកដែលញាតិញោមពុទ្ធបរិស័ទណាបានទទួលឱសថអំពីព្រះសម្មាសម្ពុទ្ធជួយខ្លួនឯងបានហើយអ្នកដែលនៅជុំវិញយើងហ្នឹងគឺញាតិញោមពុទ្ធបរិស័ទហ្នឹងគឺអាចជួយបានតាមរយៈនៅការប្រព្រឹត្តការយោគយល់ទាំងណារបស់ញាតិញោមពុទ្ធបរិស័ទដែលបានសម្លឹងឃើញសេចក្តីពិតទៅលើអ្នកដែលខឹងក្រោធអ្នកដែលអន់សពុនចិត្តចង្អៀតចង្អល់អីនោះអ្នកនោះកំពុងតែត្រូវជំងឺយ៉ាងតដាបតដួសទៀតណាត្រូវជំងឺគឺទោសៈនឹងគៀបសង្កត់ណាញោមញីផ្លូវចិត្តរបស់បុគ្គលនោះឲ្យដល់នៅសេចក្តីសោកសឹកសួរយ៉ាងក្រៃលែងតែម្ដងហើយដល់ពេលញាតិញោមពុទ្ធបរិស័ទណាអាចចេះពោលមួយម៉ាត់ពីរម៉ាត់ឲ្យគេបាត់ខឹងបានហ្នឹងនឹងតើញាតិញោមពុទ្ធបរិស័ទនឹងអស្ចារ្យប៉ុណ្ណាទៀតក្រៃលែងប៉ុណ្ណាអាហ្នឹងហើយគឺចេញពីការយល់ដឹងចេញពីការយោគយល់ទៅណាទៅតាមរយៈការដែលបានស្ដាប់បានសិក្សាបានរៀនសូត្រយ៉ាងហ្នឹងឯងទៀតនៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធធ្វើឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺយល់ដឹងរឿងណាពិតសម្បើមទៀតញាតិញោមពុទ្ធបរិស័ទត្រូវចាំថារឿងពិតនៅក្នុងលោកនេះយើងនៅមិនទាន់ដឹងច្រើនណាស់ណារឿងពិតណាទៀតណារឿងពិតក្នុងលោកហ្នឹងដែលយើងនៅមិនទាន់ដឹងគឺច្រើនណាស់ណាដូចនិយាយលើកពោលមកពីខាងដើមមកអញ្ចឹងអាហ្នឹងគ្រាន់តែរឿងតូចមួយធម្មតាសម្រាប់អ្នកដែលមានជំងឺដោយការខឹងក្រោធហ្នឹងទេប៉ុន្តែនៅរឿងពិតច្រើនទៀតណាដែលញាតិញោមពុទ្ធបរិស័ទត្រូវទទួលយកមកទុកដាក់នៅក្នុងចិត្តរបស់ខ្លួនឯងសិក្សានៅក្នុងសេចក្តីពិតហ្នឹងហើយឲ្យបានជាប្រយោជន៍ដល់អ្នកដែលនៅជុំវិញខ្លួនយើងណាដែលយើងបានទទួលយកទទួលបាននៅឧបាទានខណ្ឌនេះណាគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលជារបស់ពុកផុយទៅជាធម្មតាហ្នឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទហ្នឹងគឺធ្វើឲ្យមានប្រយោជន៍ទៀតណាធ្វើឲ្យមានប្រយោជន៍ដល់អ្នកដែលនៅជុំវិញយើងណាអ្នកដែលអាស្រ័យនឹងយើងហ្នឹងណាឬក៏ថាសព្រហ្មចារីដែលនៅជាមួយគ្នាហ្នឹងញាតិញោមពុទ្ធបរិស័ទឧបមាថាអ្នកដែលនៅជុំវិញយើងធ្វើខុសក្នុងរឿងអ្វីមួយដោយការផ្លត់ភ្លាំងស្មារតីណាជាការខុសពិតប្រាកដណារឿងដែលត្រូវគឺយើងត្រូវស្ដីឲ្យហើយណាតែរឿងត្រូវជាងនឹងគឺការមិនស្ដីឲ្យ។ ហ្នឹងដែលយើងគិតថាត្រូវហ្នឹងយើងស្ដីឲ្យគឺត្រូវហើយអាហ្នឹងគ្រាន់តែរឿងមួយយើងគិតតាមបញ្ញាធម្មតាទៀតយើងថាត្រូវស្ដីត្រូវថាណាក្នុងពេលហ្នឹងភ្លាមភ្លាមនឹងតែរឿងដែលត្រូវជាងហ្នឹងគឺការមិនស្ដីឲ្យហ្នឹងហើយអាហ្នឹងដែលត្រូវជាងការស្ដីឲ្យហ្នឹងទៀតណាហើយមិនស្ដីឲ្យគឺថាតើត្រូវធ្វើយ៉ាងណាណាមានឱកាសមានពេលវេលាសំគួរហើយក៏ណែនាំស្ងាត់ស្ងាត់ទៅណាតាមឱកាសពេលវេលាដែលអាចណែនាំបាននេះហើយគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺជាមនុស្សនឹងថឹងណាគឺជាមនុស្សដែលមានសតិសម្បជញ្ញៈគ្រប់គ្រងហេតុការណ៍ដែលកើតឡើងទៀតណាតែទាំងអស់ហ្នឹងត្រូវទ្រាំត្រូវអត់ធ្មត់ក្នុងការវឹកហាត់ចិត្តទៀតណាក្នុងការវឹកហាត់ចិត្តហ្នឹងគឺត្រូវអត់ធ្មត់ណាស់ណាវាមិនងាយល្អស្រួលទេទៀតណាណាបើគ្រប់គ្នាស្រួលល្អនោះក៏ញាតិញោមពុទ្ធបរិស័ទមិនព្រមដែរពីព្រោះញាតិញោមពុទ្ធបរិស័ទព្យាយាមសិក្សារៀនសូត្របំពេញសេចក្តីល្អគ្រប់បែបយ៉ាងស្ទើរតែមិនល្អមែនអត់ទេណាណាលោភៈទោសៈមោហៈដែលវាមាននៅក្នុងសន្តានចិត្តហ្នឹងងាយចង់ឲ្យញាតិញោមពុទ្ធបរិស័ទល្អងាយទេមិនងាយទេអញ្ចឹងចុះតម្រាំតែអ្នកអត់បានស្ដាប់អត់បានវឹកហាត់ទៀតនោះតើគាត់ល្អងាយបានទេហ្នឹងមិនងាយឡើយណាហើយណាក៏មិនអាចល្អដោយសារការមិនបានស្ដាប់ដោយសារការមិនបានវឹកហាត់នឹងដែរទៀតណាបើគ្រប់គ្នានៅស្រួលហើយល្អទៅកើតនោះដោយមិនព្យាយាមសិក្សារៀនសូត្រស្ដាប់អ្វីទាំងអស់នោះញាតិញោមពុទ្ធបរិស័ទក៏មិនព្រមណានៅស្រួលសាច់ស្រាប់តែទៅជាមនុស្សល្អម្នាក់ព្រមតែអញ្ចឹងណាមិនស្ដាប់ធម៌មិនរៀនធម៌សោះប៉ុន្តែស្រាប់តែទៅជាអរិយបុគ្គលព្រមដែរព្រមឲ្យទៅអញ្ចឹងដែរណាញាតិញោមក៏មិនព្រមដែរព្រោះអត់មានព្យាយាមអីតិចសោះមិនអញ្ចឹងទេណាណាអញ្ចឹងគឺសេចក្តីល្អនេះគឺបានមកពីសេចក្តីព្យាយាមទៀតបានមកពីការប្រព្រឹត្តបានមកពីការធ្វើល្អនឹងតែម្ដងណាញាតិញោមពុទ្ធបរិស័ទធ្វើល្អតែម្ដងទៀតណារួចហើយបានចាប់ផ្ដើមចេះយល់ណាចេះយល់ដឹងថាអំពើមិនល្អណាមិនគួរធ្វើទៀតនឹងការនិយាយប្រព្រឹត្តទៅដើម្បីណាឲ្យអ្នកដទៃឈឺចិត្តក៏មិនគួរធ្វើអាហ្នឹងណាបានដឹងណាណានិយាយដោយចិត្តបន្ទោសទេណាណានិយាយដោយចិត្តបន្ទោសដើម្បីឲ្យអ្នកដទៃឈឺចិត្តហ្នឹងក៏មិនគួរដឹងខ្លួនឯងតែម្ដងណាប៉ុន្តែការណែនាំគ្នាដោយចេញពីចិត្តល្អទៅទៀតហ្នឹងគួរនឹងណែនាំគ្នាណាឃើញសព្រហ្មចារីខុសឆ្គងដោយកាយដោយវាចាគឺត្រូវណែនាំឲ្យរហ័សណាបើសិនជាយើងពិតជាកល្យាណមិត្តទេនឹងហើយបើសិនជាយើងមិនមែនជាកល្យាណមិត្តទេនោះណាយើងប្រកាសជាមិនណែនាំឡើយអាហ្នឹងគឺទៅជាមិត្តផ្លอមទេណាព្រះអង្គទ្រង់ត្រាស់សម្ដែងមិត្តផ្លอមហ្នឹងយ៉ាងម៉េចទេណាមិត្តធ្វើត្រូវក៏អជាមួយមិត្តធ្វើខុសក៏អជាមួយនឹងមិត្តផ្លอមហើយអត់មែនជាកល្យាណមិត្តទេអញ្ចឹងកល្យាណមិត្តមិត្តធ្វើត្រូវគឺត្រេកអរអនុមោទនាប៉ុន្តែបើធ្វើខុសអត់មានត្រេកអរអនុមោទនាទេគឺត្រូវកែប្រែទៀតណាត្រូវប្រាប់ត្រូវណែនាំនៅក្នុងអំពើដែលជាប្រយោជន៍ហើយបើសិនជាយើងមិនណែនាំយើងមិនប្រាប់ទេម្នាក់ហ្នឹងកាន់តែខុសទៅទៀតណាកាន់តែខុសទៅកាន់តែជ្រៅទៅថ្ងៃណាមួយកំហុសនោះនឹងផ្ទុះឡើងណាទៅជារឿងមួយដែលគួរឲ្យសោកស្ដាយទាំងយើងមិនបានណែនាំហ្នឹងក៏រួមចំណែកក្នុងការខុសហ្នឹងដែរណាអញ្ចឹងហើយឃើញគ្នាគឺត្រូវចេះជួយកែប្រែត្រូវចេះជួយណែនាំគ្នាហ្នឹងអញ្ចឹងណាប៉ុន្តែក្នុងការណែនាំក្នុងការកែប្រែហ្នឹងគឺត្រូវឆ្លាតនៅក្នុងរឿងហ្នឹងទៅទៀតណាពីព្រោះបុគ្គលដែលបដៅងាយហ្នឹងគឺមានតិចអ្នកទៀតវាមានតែអ្នកបដៅក្រហ្នឹងគឺច្រើនទៀតអញ្ចឹងហើយក្នុងការពោលក្នុងការណែនាំហ្នឹងគឺត្រូវប្រយ័ត្នប្រយែងត្រូវប្រយ័ត្នប្រយែងណាស់ជួនកាលអាចទៅជាមានការប្រេះស្រាំ គ្នាបានដែរទេណា។ អញ្ចឹងហើយគឺត្រូវឆ្លាតនៅក្នុងឧបាយហ្នឹងណា នឹងអញ្ចឹង សំបីតែកូនចៅ មេដាបៃតា ប្តីស្រីអីហ្នឹងក៏ដោយ ក្នុងការព្យាយាមដើម្បីដឹកនាំគ្នាទេណា ដឹកនាំត្រូវល្អណា ដឹកនាំមិនត្រូវកាន់តែជ្រៅទៅជ្រៅទៅទៀតណា អាហ្នឹងវាកាន់តែប្រេះទៅវិញទេ។ អញ្ចឹងហើយគឺត្រូវឆ្លាតណា ញាតិញោមពុទ្ធបរិស័ទហ្នឹងទៀតណា។ អញ្ចឹងខ្ញុំកណាខ្ញុំបាទផ្ដើមសេចក្តីនឹងប្រមាណជាចិត្តកន្លះម៉ោងទេណា ដើម្បីប្រមូលស្មារតីញាតិញោមពុទ្ធបរិស័ទឲ្យបានត្រេកអរនៅក្នុងការស្ដាប់ព្រះធម៌នឹង ហើយញាតិញោមពុទ្ធបរិស័ទត្រូវរៀនធ្វើល្អតាំងពីអំពើតូចមួយទៅទៀតណា រៀនធ្វើល្អតាំងពីអំពើតូចមួយទៅណា រៀនធ្វើឲ្យបានណា។ កាលណាយើងធ្វើអំពើល្អតូចមួយបាន អាធំជាងនឹងបន្តិចក៏យើងធ្វើបាន អាធំច្រើនជាងនឹងបន្តិចក៏យើងធ្វើបាន។ នេះគឺជាការវឹកហាត់ចិត្តទេណា។ ហើយបើយើងមិនរៀនធ្វើពីតូចនឹងទៅទេ គឺយើងមុខទៅអត់ចេះហើយណា។ យើងចាំថាអេចាំធំហ្មងចាំយើងធ្វើ ហើយអាតូចហ្នឹងវាកប៉ិចកប៉ុក យើងមិនបាច់ធ្វើទេ អាហ្នឹងគឺអត់ចេះធ្វើហ្នឹង។ ហើយដូចជាពិសេសហើយគឺយើងនៅជុំគ្នាអញ្ចឹងណា យើងស្ដាប់ធម៌ច្រើនណាស់ណា យើងស្ដាប់ធម៌ច្រើន យើងធ្វើទានច្រើនណា យើងរក្សាសិលច្រើន ប៉ុន្តែប្រយ័ត្នរៀនអត់ចេះ គ្រាន់តែមិនបៀតបៀនគ្នា រៀនមិនចេះណា ប្រយ័ត្នកន្លែងហ្នឹងណាណា គ្រាន់តែការមិនបៀតបៀនគ្នាហ្នឹង ប្រយ័ត្នរៀនអត់ចេះណាណា ការមិនខឹងគ្នាហ្នឹង ប្រយ័ត្នរៀនអត់ចេះណា ធ្វើទានរៀនធ្វើកើត រក្សាសិលរៀនកើត ស្ដាប់ធម៌រៀនកើត អានបត្រៃបៃដករៀនកើត ប៉ុន្តែប្រយ័ត្នអាការមិនបៀតបៀនគ្នាមួយហ្នឹង រៀនអត់ចេះទៀតនឹង រៀនអត់ចេះ វាចេះតែបៀតបៀនគ្នាអាហ្នឹងចឹងណា។ អញ្ចឹងហើយគឺត្រូវរៀនឲ្យចេះទៀតច្រើនណាស់ណា ស្ដាប់ធម៌ រៀនធម៌ រក្សាសិលមកច្រើនចឹងហើយទេណា ប៉ុន្តែត្រង់អាកន្លែងបៀតបៀនគ្នាហ្នឹង រៀនអត់តាន់ចេះទេ។ អីបើសិនជាដឹងថារៀនអត់តាន់ចេះទេ ខំរៀនឲ្យចេះណា រៀនណា ខំរៀនឲ្យចេះ រៀនខំរៀនឲ្យចេះហ្នឹង មិនមែនរៀនចេះទៅតាមថាទេ មិនចឹងណា រៀនណា មិនមែនរៀនចេះទៅតាមថា រៀនមែនទេណា មិនបៀតបៀនគ្នាមែនទេ ហ្នឹងអត់ចេះទៅតាមថាទេ។ អញ្ចឹងហើយបានញាតិញោមពុទ្ធបរិស័ទទៅតាមរយៈនឹងឯងណា ទៅតាមរយៈនឹងឯង នឹងជាបុគ្គលស្ងប់រងាប់ទៀតណា នឹងជាបុគ្គលស្ងប់រងាប់ខាងក្នុង នឹងជាអ្នកមិនមានសេចក្តីប្រកាន់ច្រើនទេនៅក្នុងរឿងរ៉ាវជុំវិញជីវិតនេះ ជាអ្នកមានការពិចារណាវែងឆ្ងាយនៅរឿងអ្វីអ្វីកើតឡើង កុំបន្ទាន់ខឹងពេកណាទេណា រឿងអីក៏ដោយ កុំបន្ទាន់ខឹងពេក អាខឹងហ្នឹងមកទៅបានខឹងទេណា ប៉ុន្តែគិតសិនណាទេណា ហើយកុំបន្ទាន់ប្រកាន់ពេកណា មកវឹកមិនទាន់បានគិតគូរចង់ដើមអីសួរបួលផង ប្រកាន់យកគ្នាហើយ អាហ្នឹងកុំបន្ទាន់ពេក អាប្រកាន់ហ្នឹងគង់ទៅបានទេ យើងឧបកម្មយូរណាស់ហើយណាទេណា។ អញ្ចឹងអ្វីអ្វីក៏ដោយ យើងកុំទាន់ប្រកាន់ពេកទេណា យើងនៅនឹងស្ងៀមដោយសតិសម្បជញ្ញៈ ពិចារណាហេតុផលក្នុងធម៌ទាំងអស់ហ្នឹងទេណា រួចហើយឈានជើងឲ្យប្រយ័ត្នទេណា ឈានជើងឲ្យប្រយ័ត្ន លូកមាត់ឲ្យប្រយ័ត្នណា អាហ្នឹងគឺប្រយ័ត្នកុំឲ្យអ្វីអ្វីនោះគឺគ្រោះថ្នាក់មកលើខ្លួនឯងវិញ អាហ្នឹងគឺភាពជាអ្នកឆ្លាត ភាពជាអ្នកមានបញ្ញាទេណា ពីព្រោះនៅក្នុងលោកនេះជ្រុងណាក៏ជ្រុងគ្រោះថ្នាក់ដែរណាទេណា ញាតិញោមពុទ្ធបរិស័ទត្រូវចាំទេណា ជ្រុងណាក៏ជាជ្រុងគ្រោះថ្នាក់ដែរនៅក្នុងលោកនេះណា។ ការរស់នៅក្នុងលោកនេះណា ដូចជាតឡាចឬក៏ននងអីនៅក្នុងបន្លាអញ្ចឹងទេណា ងាកកន្លែងណាក៏មុតដែរ ចឹងហើយញាតិញោមពុទ្ធបរិស័ទនឹងត្រូវប្រយ័ត្នប៉ុណ្ណាទេណា ព្យាយាមសិក្សាស្ដាប់រឿយរឿយទៅណា ឲ្យជាអ្នកមានស្មារតីអនុគ្រោះគ្រប់បែបយ៉ាងទាំងអស់ណា គ្រប់បែបយ៉ាងទាំងអស់ អ្នកនៅជុំវិញយើងទាំងអស់ណា គឺជាអ្នកដែលប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទត្រូវអនុគ្រោះ។ ណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទត្រូវចាំយ៉ាងហ្នឹងទៀតណាអ្នកដែលនៅជុំវិញយើងទាំងអស់គឺជាអ្នកដែលយើងត្រូវផ្ដល់សេចក្តីសុខឲ្យនឹងតើញាតិញោមពុទ្ធបរិស័ទធ្វើបានឬមិនបាននឹងធ្វើបានអត់ណានៅក្នុងផ្ទះយើងហ្នឹងណានៅអញ្ចឹងផ្ទះយើងហ្នឹងឆ្វេងស្ដាំហ្នឹងទៀតណាអ្នកទាំងអស់ហ្នឹងគឺជាអ្នកដែលយើងត្រូវផ្ដល់សេចក្តីសុខឲ្យទៀតណាពីព្រោះគ្រប់គ្នាសុទ្ធតែជាអ្នកមានទុក្ខមិនអញ្ចឹងទេណាណាគ្រប់គ្នាគឺសុទ្ធតែជាអ្នកមានទុក្ខអញ្ចឹងអ្នកមានទុក្ខមិនត្រូវការសេចក្តីទុក្ខទៀតទេមែនឬអត់ចឹងណាអ្នកមានទុក្ខគឺមិនត្រូវការសេចក្តីទុក្ខទៀតឡើយគឺដាច់ខាតមានតែការត្រូវការនៅសេចក្តីសុខមួយយ៉ាងប៉ុណ្ណោះដូច្នោះសេចក្តីសុខនោះមានតែអ្នកយល់ដឹងទេទើបអាចឲ្យគេបានទៀតហើយបើសិនជាយើងមិនយល់ដឹងទេតើយើងអាចឲ្យសេចក្តីសុខណាដល់អ្នកមានទុក្ខបានឬអត់តើយើងអាចដឹងថាអ្នកមានទុក្ខគ្រប់គ្នាត្រូវការអ្វីឬអត់ហ្នឹងអ្នកមានទុក្ខគ្រប់គ្នាគឺត្រូវការសេចក្តីសុខណាដូច្នោះមានតែអ្នកមានការយល់ដឹងទេទើបយល់ថាអ្នកមានទុក្ខត្រូវការអីមិនអញ្ចឹងទេណាហ្នឹងហើយគឺការយល់ដឹងក្នុងសេចក្តីទុក្ខហ្នឹងទេនឹងមានតែអ្នកស្រេកឃ្លានទេបានដឹងថាតើអ្នកស្រេកឃ្លានត្រូវការអីមែនឬអត់ទេបើសិនជាយើងមិនឃ្លានទេតើយើងដឹងថាអ្នកឃ្លានត្រូវការអីទេអត់ទេដូច្នេះមានតែអ្នកស្រេកឃ្លានដូចគ្នាណាទៅដឹងថាអ្នកស្រេកឃ្លានត្រូវការអីទៀតយ៉ាងណាណាសុភាពញាតិញោមពុទ្ធបរិស័ទសិក្សាកំណត់ដឹងសេចក្តីទុក្ខណាសេចក្តីទុក្ខនៅក្នុងលោកបានទៅដឹងថាណាអ្នកមានទុក្ខត្រូវការអីហើយបើសិនជាញាតិញោមពុទ្ធបរិស័ទមិនបានសិក្សាកំណត់ដឹងថាសេចក្តីទុក្ខវាលំបាកយ៉ាងណាទេនោះតើធ្វើម៉េចនឹងយើងដឹងថាអ្នកមានទុក្ខត្រូវការអីទេណាអញ្ចឹងដែលអាចដឹងថាអ្នកមានទុក្ខត្រូវការអីគឺជាអ្នកចេះដឹងជាអ្នកមានបញ្ញាដឹងក្នុងសេចក្តីទុក្ខទៅបានដឹងថាអ្នកមានទុក្ខត្រូវការអីណាអញ្ចឹងទៅផ្ដល់សេចក្តីសុខឲ្យគេបានណាទៀតកណាអញ្ចឹងសូមអនុមោទនីកណានឹងសេចក្តីប្រមាណជា35នាទីញាតិញោមពុទ្ធបរិស័ទបានស្ដាប់មកតាំងចិត្តអីទេណានឹងហើយយើងចាប់តាំងតែពីបានស្ដាប់ធម៌ទៅយើងឈប់ណាយើងឈប់ហើយណាយើងឈប់បៀតបៀនអ្នកដទៃមិនអញ្ចឹងទេណានឹងដោយកាយក៏ដោយដោយវាចាក៏ដោយណាដោយចិត្តក៏ដោយណាឈប់បៀតបៀនអ្នកដទៃប៉ុណ្ណឹងញាតិញោមពុទ្ធបរិស័ទឡើងកាន់ណាគន្លងផ្លូវនៃព្រះអរិយបុគ្គលទាំងឡាយហើយណាពីព្រោះព្រះអរិយបុគ្គលទាំងឡាយមិនបៀតបៀនអ្នកដទៃទេគណៈនឹងប៉ុណ្ណឹងហើយយើងនឹងណាបន្តការស្ដាប់នៅក្នុងសតិប្បដ្ឋានទៀតដែរហើយសំណួរនៅក្នុងសតិប្បដ្ឋាននោះដឹងបានឆ្លើយបានប៉ុណ្ណាហើយទេយើងមានសំណួរទេទេអត់ទេណាអញ្ចឹងសំណួរនោះឆ្លើយអស់ហើយហ្នឹងហើយណាហ្នឹងអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅចរិយាធម៌ខ្ញុំកណាខ្ញុំបានសម្ដែងពីខាងដើមមកហ្នឹងគេហៅថាចរិយាធម៌សម្ដែងពីការប្រព្រឹត្តរៀបរយរបស់ពុទ្ធបរិស័ទជាអ្នកមានសិលណារួចហើយញាតិញោមពុទ្ធបរិស័ទតាំងនៅក្នុងសិលហ្នឹងស្ដាប់សតិប្បដ្ឋានទៀតនឹងពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យសាវកព្រះអង្គដែលជាអ្នកដឹងនៅរាត្រីយូរហ្នឹងគឺណែនាំអ្នកថ្មីហ្នឹងដោយសតិប្បដ្ឋានទៀតណាណែនាំបង្រៀនអប់រំអ្នកថ្មីហ្នឹងដោយសតិប្បដ្ឋានណាអញ្ចឹងគឺបើញាតិញោមថ្មីទៅចូលមកស្ដាប់មិនទាន់យល់ទេកុំទាន់ណាកុំទាន់អស់សង្ឃឹមណាទេណាណាកុំទាន់អស់សង្ឃឹមណាហើយធម៌សតិប្បដ្ឋាននេះស្ដាប់មិនយល់ដាក់វាមិនចូលសោះណាដាក់មកដូចវាល្វីងទៅតែម្ដងដំបងអញ្ចឹងហើយរបស់ល្អវាមិនដែលឆ្ងាញ់វាដំបងទេណាវាល្វីងអញ្ចឹងទេណាហ្នឹងហើយដល់ទៅពេលស្ដាប់យូរទៅហ្នឹងណាចេះតែមានរសជាតិទៅហើយទេពីព្រោះនៅពេលដែលបានស្ដាប់ទៅវាស្រាលចិត្តទេវាស្រាលសេចក្តីទុក្ខតាមផ្លូវចិត្តវាស្រាលនៅសេចក្តីប្រកាន់ហ្នឹងអាការប្រព្រឹត្តទៅដើម្បីរលត់នៅសេចក្តីប្រកាន់នេះណាគឺជាសេចក្តីសុខរបស់អរិយជនទេណាក្រៃលែងជាងសេចក្តីសុខរបស់មនុស្ស ធម្មតាក្រៃលែងជាងសេចក្តីសុខដល់ជាទឹកទៀត។ សេចក្តីសុខព្រោះការកំណត់ដឹងសច្ចធម៌នេះជាសេចក្តីសុខរបស់អរិយជនទៀត របស់ជនដ៏ប្រសើរណា។ អញ្ចឹងហើយមិនមែនបានដោយងាយងាយទេណា។ អញ្ចឹងហើយតតែអត់ធ្មត់ តតែព្យាយាមទេណា នឹងទ្រាំណា។ បើសិនជាញាតិញោមពុទ្ធបរិស័ទមិនទ្រាំទេ គឺមិនអាចសម្រេចនៅប្រយោជន៍ដល់ដងឧត្តមបានទេទេណា។ ត្រូវតែទ្រាំ ត្រូវតែអត់ធ្មត់ណា ទោះបីស្ដាប់មិនយល់ក៏ដោយណា ត្រូវដឹងថារឿងនេះគឺមិនមែនយល់ដោយងាយឡើយហ្នឹង ត្រូវទ្រាំប៉ុណ្ណឹង។ តាំងចិត្តថានឹងពុទ្ធបរិស័ទពីសម័យដើមស្ដាប់សតិប្បដ្ឋានយល់ណា រឿងអីយើងមនុស្សម្នាក់ដែរស្ដាប់មិនយល់ទេណា។ តាំងចិត្តពិចារណាអញ្ចឹង ញាតិញោមពុទ្ធបរិស័ទណា ជាអ្នកឆ្លាតឆ្លាតដែរក្នុងផ្លូវលោក មិនអញ្ចឹងទេណាហ្នឹងហើយ។ រឿងអីដែលថាមកស្ដាប់សតិប្បដ្ឋានមិនយល់ណា។ ដូច្នេះកុំមើលងាយខ្លួនឯងទេណា កុំមើលងាយខ្លួនឯងឲ្យសោះណា។ ក្នុងភាពជាមនុស្សនេះ គឺជាអ្នកមានចិត្តដល់ឧត្តមឧត្តមណាណា។ មិនមែនយើងមិនយល់ទេសតិប្បដ្ឋាន មិនមែនញាតិញោមពុទ្ធបរិស័ទមិនយល់ទេវិបស្សនានោះ ប៉ុន្តែគ្រាន់តែមិនទាន់យល់ទេតើ មិនចឹងទេណាណា។ មិនមែនមិនយល់ទេ គ្រាន់តែមិនទាន់យល់ តែនឹងយល់ហ្នឹង។ អញ្ចឹងអត់មើលងាយខ្លួនឯងណា ទៅធ្វើអ្វីមួយមើលងាយខ្លួនឯងហើយ អត់បានសម្រេចលទ្ធផលទេ។ ត្រូវដឹងថាមិនមែនយើងមិនយល់ទេ ប៉ុន្តែគ្រាន់តែមិនទាន់យល់តែប៉ុណ្្នឹងទេ តែប៉ុណ្្នឹងទ្រាំបានហើយ មិនអញ្ចឹងទេណាណា។ អញ្ចឹងគឺណា យើងសិក្សាមកដល់នៅក្នុងកាយានុបស្សនាសតិប្បដ្ឋានទៅនឹង ប៉ុន្តែណា ដល់តែសតិប្បដ្ឋាននឹងត្រូវកើតឡើងនឹង គឺមិនបាច់ចាំទៅស្ទាបអីទេណាណា មិនបាច់ទៅស្ទាបអីក៏សិក្សាបានដែរ។ អញ្ចឹងនៅក្នុងលក្ខណៈទីចតុកៈរបស់បតវ័យធាតុហ្នឹង គឺមានសុភាពរឹងជាលក្ខណៈហ្នឹងហើយ។ កិច្ចរបស់បតវ័យធាតុណា មានសុភាពជាទីណា ជាទីបដិស្ថានណា។ បដិស្ថានហ្នឹងคล้ายមកជាពាក្យពីពាក្យបាលី ហើយបបប្រែខ្មែរយើងគឺណា ជាទីតាំង ជាទីតាំងមម។ ពាក្យហ្នឹងគឺវេវចនៈដូចគ្នាណាទេណាណា ជាទីតាំងមមក៏បាន ជាទីបដិស្ថានអញ្ចឹងក៏បាន ពីព្រោះបើសិនជាអត់មានបតវ័យទេ តើយើងអាចដាក់របស់អ្វីមួយនៅលើតុជាប់ឬអត់? អត់ទេ ដាក់ទៅគឺវាត្រូវជ្រុះទៅហើយ។ អញ្ចឹងវាអត់អាចទៅបដិស្ថាន អត់អាចយកអីទៅតាំងលើនឹងបានទេ ដូចជាដើមឈើដែលត្រូវដោះនៅលើផែនដី បើសិនជាអត់មានបតវ័យទេ តើដើមឈើនឹងអាចជាប់នៅលើផែនដីនឹងអត់? អត់បានទេ។ អញ្ចឹងគឺផែនដីហ្នឹង បតវ័យហ្នឹងគឺជាទីតាំងមម ឬក៏ជាទីបដិស្ថានហ្នឹង កិច្ចរបស់បតវ័យទៀតហើយ។ អាការៈប្រកបគឺមានការទទួលទ្រជាអាការៈប្រកបនៃហេតុចិត្ត គឺមានធាតុ3ទៀតជាហេតុចិត្តទៀត ដូចជាញាតិញោមពុទ្ធបរិស័ទនៅពេលដែលនិយាយណា នៅពេលដែលនិយាយម្ដងម្ដងហ្នឹង គឺមានបតវ័យប្រកបដែរទេ? មានទេ? មើលប្រកបត្រង់កន្លែងណាណា ពេលដែលនិយាយម្ដងម្ដងបតវ័យប្រកបនឹងប្រកបត្រង់បបោមាត់ ប្រកបត្រង់ដាត ឬក៏ប្រកបត្រង់ថ្មិញ ត្រង់ឃ្លាមអី មានទេ? ហ្នឹងហើយ មាន។ ប៉ុន្តែនៅពេលដែលបតវ័យនឹងប្រកបជាលក្ខណៈទន់ ឬក៏ជាលក្ខណៈរឹងមក មានដាត មានថ្មិញ មានមាត់ ដូចចិត្តគិតដែរអត់ទេ? អាហ្នឹងអាការដឹងរបៀបហ្នឹង សតិសម្បជញ្ញៈសតិប្បដ្ឋានហ្នឹងកើតឡើងហើយ តែមិនមែនជាការគិតណា មិនមែនជាការគិតអី។ អញ្ចឹងឥឡូវអត់និយាយផងមិញ អញ្ចឹងនិយាយបន្តិចសិន ដើម្បីមើលរឿងឬទន់ហ្នឹងអត់ទេណា អាហ្នឹងគ្រាន់តែជាការគិតពិសោធន៍ពិចារណាប៉ុណ្ណឹងទេ។ ប៉ុន្តែសភាពនៃសតិសម្បជញ្ញៈដែលត្រូវដឹងថោថពៈណា ជាលក្ខណៈរឹងប្រកបតាមផ្លូវកាយណា ឬក៏ចង្ការទៅចាប់ខ្លួនឯងអីហ្នឹងណា ច្រត់ចង្ការ ច្រត់ដៃលើជើងអីទាំងអស់ហ្នឹង លក្ខណៈរឹងឬក៏លក្ខណៈទន់ វាប្រកបតាមផ្លូវកាយមកណា ដោយសភាពមិនមែនជាការតាំងចិត្តទៅប៉ះដើម្បីដឹងរឹងទេណា អាហ្នឹងគ្រាន់តែជាការគិតពិសោធន៍មើល នៅមួយយ៉ាងប៉ុណ្្នឹងទេដល់ទៅពេលសតិសម្បជញ្ញៈកើតឡើងនៅអត់មានចាំបាច់គិតពិសោធន៍អញ្ចឹងទេលក្ខណៈទុនប្រកបតាមផ្លូវកាយមកប្រកបដោយលក្ខណៈទុនឬក៏ដោយលក្ខណៈរឹងហ្នឹងគឺសូន្យចាវត្ថុដោយដែលចិត្តគិតទៀតណានៅពេលដែលផោថពៈប្រកបតាមផ្លូវកាយនៅក្នុងពេលនិយាយឬក៏ពេលព្រិចភ្នែកនៅពេលព្រិចភ្នែកហ្នឹងមានផោថពៈប្រកបតាមផ្លូវកាយឬអត់មានណាពេលព្រិចភ្នែកអញ្ចឹងទៅវាមានសភាពប៉ះមួយដែលធ្វើឲ្យដឹងយ៉ាងម៉េចណាដឹងរឹងណាឬក៏ដឹងក្រោតគ្រៀតណាឬក៏ដឹងទុនអីចឹងទៅតិចតិចអញ្ចឹងបើអត់មានការសង្កេតទេកន្លែងហ្នឹងដឹងអត់បានទេអញ្ចឹងនិយាយក្តីឬក៏ទទួលទានក្តីព្រិចភ្នែកក្តីឬក៏ណាអេះដៃអេះជើងក្តីអញ្ចឹងផោតពៈដែលប្រកបតាមផ្លូវកាយជាលក្ខណៈទុននឹងតើមានដៃជើងណាស័ក្តិសម្ភារៈដតីទៀតប្រកបដោយចិត្តគិតអត់តាមកាយវិញ្ញាណហ្នឹងណាមានសម្ភារៈប្រកបតាមកាយវិញ្ញាណដោយដែលមโนវិញ្ញាណគិតឬអត់កត់ទេណាណាអាហ្នឹងហើយនៅត្រង់កន្លែងហ្នឹងឯងណាសភាពនៃលក្ខណៈដែលប្រកបតាមផ្លូវកាយបើសិនជាឧបនិស្សយបច្ច័យនៃសតិប្បដ្ឋានត្រូវកើតឡើងមកនឹងអាការយល់ឃើញថាសភាវៈដែលប្រកបតាមផ្លូវកាយជាវត្ថុនេះនោះអាហ្នឹងគឺអត់ទេអត់មានទេណាវាមានតែសភាពនៃសតិប្បដ្ឋានដែលកើតឡើងនៅក្នុងមโนទ្វាហ្នឹងគឺធ្វើកិច្ចការងារជាមួយលក្ខណៈរឹងហ្នឹងណាដូចកាយវិញ្ញាណអញ្ចឹងកាយវិញ្ញាណដឹងរឹងឬក៏ដឹងទន់ប៉ុន្តែកាយវិញ្ញាណហ្នឹងគឺអត់ដឹងថាលក្ខណៈរឹងឬក៏លក្ខណៈទន់ហ្នឹងជាសភាវៈមួយយ៉ាងមិនមែនវត្ថុកាយវិញ្ញាណហ្នឹងគឺអត់ដឹងទេកាយវិញ្ញាណគ្រាន់តែមានរឹងមកប៉ះទេប៉ុន្តែឲ្យកាយវិញ្ញាណហ្នឹងដឹងថាលក្ខណៈរឹងហ្នឹងគឺសូន្យចាវត្ថុនេះនោះកាយវិញ្ញាណអត់ដឹងទេពីព្រោះនៅក្នុងកាយវិញ្ញាណកើតឡើងជាវិបាកចិត្តអត់មានបរិញ្ញាកិច្ចនៅក្នុងហ្នឹងអត់មានបញ្ញាក្នុងហ្នឹងណាកាយវិញ្ញាណកើតឡើងមានចេតសិករួមប្រមាណទេមាន7មានបញ្ញាទេអត់មានទេចឹងហើយបានជាកាយវិញ្ញាណហ្នឹងទោះបីជាដឹងរឹងក៏ដោយក៏ប៉ុន្តែអត់ដឹងថារឹងហ្នឹងគឺជាបតវ័យធាតុអត់មានវត្ថុណាណាអត់ទេតែដល់ទៅពេលសតិប្បដ្ឋានធ្វើតួនាទីធ្វើកិច្ចដោយកាយវិញ្ញាណអញ្ចឹងដឹងរឹងដូចគ្នាប៉ុន្តែលើពីការដឹងរបស់កាយវិញ្ញាណដឹងថាក្នុងរឹងហ្នឹងគឺអត់មានវត្ថុដោយដែលចិត្តគិតទេនឹងសតិប្បដ្ឋានកើតឡើងណាយល់ទេណាហើយបើសិនជាអត់មានសតិប្បដ្ឋានទេនៅពេលដែលដឹងរឹងនៅពេលដែលកាយវិញ្ញាណប៉ះហើយគឺមโนវិញ្ញាណមួយមកដឹងថាពូកអញ្ចឹងតែម្ដងពេលហ្នឹងអត់មានដឹងថាផោថពៈហ្នឹងគឺមិនមែនជាពូកមិនមែនជាអិតការ៉ូអីហ្នឹងគឺអត់ដឹងទេណានៅពេលដែលផ្អែកវឹកអញ្ចឹងណាដែលផោថពៈគឺអត់ដឹងទេអាហ្នឹងគឺសភាពនៃវិញ្ញាណធម្មតាប៉ុន្តែដល់ទៅពេលសតិកើតឡើងដែលផ្សេងអំពីវិញ្ញាណធម្មតាណានៅពេលដែលច្រត់ដៃឬក៏ថានៅពេលដែលផ្អែកជញ្ជាំងអីវឹបអញ្ចឹងណាអត់មានទៅយល់ខុសនៅក្នុងផោតពៈហ្នឹងថាដែលរឹងហ្នឹងជាជញ្ជាំងគឺអត់ទេប៉ុន្តែសួរថាអញ្ចឹងដែលសតិប្បដ្ឋានកើតឡើងហើយអត់មានការកាន់យកថារឹងហ្នឹងជាជញ្ជាំងទេថាមានជាធម្មតាប៉ុន្តែការដឹងយ៉ាងច្បាស់លាស់មួយដែលថាផោតពៈប្រកបតាមផ្លូវកាយគឺមិនមែនជាវត្ថុអ្វីមួយដោយដែលចិត្តគិតទេអាហ្នឹងសតិប្បដ្ឋានហ្នឹងគឺដឹងយ៉ាងច្បាស់ការទេណាដឹងយ៉ាងច្បាស់ការនៅក្នុងលក្ខណៈរឹងឬក៏ទន់ប្រកបតាមផ្លូវកាយហ្នឹងគឺអត់មានវត្ថុដូចដែលមโนវិញ្ញាណកាន់យកបញ្ញត្តិមកជាអារម្មណ៍ទេវាខុសគ្នាពីកន្លែងហ្នឹងនៅពេលដែលដឹងផោតពៈជាលក្ខណៈទន់ជាលក្ខណៈរឹងហ្នឹងណាបានចាប់ផ្ដើមមកដឹងថាដែលមโนវិញ្ញាណមួយដែលដឹងថាប៉ះមិញហ្នឹងគឺជាតុជាទូជាកៅអីអញ្ចឹងមโนវិញ្ញាណហ្នឹងបានដឹងថាសភាពនៃមโนវិញ្ញាណហ្នឹងគឺដឹងអារម្មណ៍បញ្ញត្តិដែលតុទូកៅអីគឺអត់មាននៅក្នុងលក្ខណៈរឹងឬក៏នៅក្នុងលក្ខណៈទន់ហ្នឹងគឺអត់មានតុទូកៅអីទេហ្នឹងនៅក្នុងលក្ខណៈរឹងនៅក្នុងលក្ខណៈទន់មានមនុស្សដែរទេហ្នឹងបើសិនជានៅក្នុងលក្ខណៈរឹងឬក៏លក្ខណៈទន់មានមនុស្សណាញាតិញោមពុទ្ធបរិស័ទបិទភ្នែកណារួចហើយមាននរណាគេមកប៉ះតាមផ្លូវកាយស្គាល់មនុស្សបាត់ហើយនឹងបើសិនជានៅក្នុងផោតពៈមានមនុស្សប្រមាដូចជាញាតិញោមពុទ្ធបរិស័ទសម្រានបិទភ្នែកណាសម្រានបិទភ្នែកចឹងទៅស្រាប់តែមានចៅនឹងមកច្បាច់ដៃច្បាច់ជើងឲ្យនៅពេលហ្នឹងដឹងថាណាមានរឹងឬក៏ទន់ប្រកបតាមផ្លូវកាយរួចហើយសម្គាល់ថាមានគេមកច្បាច់ជើងឲ្យ ក៏ប៉ុន្តែដែលញាតិញោមពុទ្ធបរិស័ទបិទភ្នែកឲ្យអ្នកមកច្បាច់នឹងអត់និយាយអីទាំងអស់នឹងបើសិនជានៅក្នុងផោថពៈនឹងមានមនុស្សមិនបាច់បើកភ្នែកក៏ដឹងថាជាអ្នកណាដែរមែនទេណាប៉ុន្តែក្នុងផោថពៈនឹងមានមនុស្សឬអត់អត់មានទេតែដល់ទៅពេលផោថពៈនឹងប្រកាសតាមផ្លូវកាយល្វើងអញ្ចឹងទៅសញ្ញាមួយនោះគឺកើតឡើងដឹងថាមានគេមកច្បាច់ជើងហើយអាហ្នឹងដឹងព្រាវឯងសន្មត់ព្រាវឯងមែនឬមិនមែនហ្នឹងពីព្រោះអីបានសន្មត់ព្រាវថាមកពីក្នុងផោថពៈដែលប្រកាសតាមផ្លូវកាយហ្នឹងអត់មែនមនុស្សប្រុសឬស្រីប្រកាសតាមផ្លូវកាយណានៅពេលដែលផោថពៈប្រកាសតាមផ្លូវកាយតើកាយវិញ្ញាណហ្នឹងកាន់យកថាផោថពៈហ្នឹងជាស្រីបានអត់អត់បានទេកាន់យកថាជាប្រុសបានអត់អត់បានទេអាហ្នឹងដោយសារនៅក្នុងផោថពៈដែលប្រកាសតាមផ្លូវកាយហ្នឹងគឺអត់មានមនុស្សប្រុសឬអត់មានមនុស្សស្រីមកពីលក្ខណៈរឹងឬក៏លក្ខណៈទន់ហ្នឹងមិនមែនជាបុរសមិនមែនជាស្ត្រីបើសិនជាលក្ខណៈរឹងឬក៏លក្ខណៈទន់ហ្នឹងប្រកាសជាភេទប្រុសឬភេទស្រីប៉ះតាមផ្លូវកាយមកមិនបាច់បើកភ្នែកក៏ដឹងថាប្រុសដឹងថាស្រីដែរណាអញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទត្រូវដឹងថាផោថពៈដែលប្រកាសតាមផ្លូវកាយជារឹងជាទន់នេះគឺអត់មានសត្វបុគ្គលណាទាំងអស់ណាអត់មានសត្វបុគ្គលណាទាំងអស់ទៀតប៉ុន្តែបើសិនជាសភាពនៃផោថពៈនឹងប្រកាសមកណាដល់ទៅពេលបើកភ្នែកទៅស្រាប់តែសំណក់តើមโนវិញ្ញាណនឹងគិតខុសឬគិតត្រូវដែលយើងគិតថាជាចៅគិតថាជាកូនដែលវាប្រកាសតាមផ្លូវកាយមកមិញហ្នឹងហ្នឹងប៉ុន្តែស្រាប់តែបើកភ្នែកទៅសំណក់វាដើរមកប៉ះអញ្ចឹងណាត្រង់កន្លែងហ្នឹងបញ្ជាក់ឲ្យឃើញថាក្នុងផោថពៈហ្នឹងគឺអត់មានមនុស្សណាដូចចិត្តគិតទេណាប៉ុន្តែសភាពនេះគឺថាចុះនៅពេលដែលបើកភ្នែកគេដើរមកអញ្ចឹងណាអាហ្នឹងវាមានរូបប្រកបតាមផ្លូវភ្នែកវាមានផោថពៈប្រកបតាមផ្លូវកាយហើយវាមានសភាពនៃសម្លេងប្រកបតាមផ្លូវត្រចៀកមកផងដល់ទៅពេលវិញ្ញាណទាំងអស់ហ្នឹងកាន់យករូបកាន់យកសម្លេងកាន់យកផោថពៈទៅជាមនុស្សម្នាក់បាត់ណាអត្តសញ្ញាខាងក្នុងនោះសម្គាល់ថាជាមនុស្សម្នាក់ក៏ប៉ុន្តែសម្លេងជាមនុស្សឬអត់នឹងសម្លេងគឺជាសត្យរូបទៀតអត់មានមនុស្សទេហើយរូបារម្មណ៍គឺជាវណ្ណៈរូបណាដែលកើតឡើងពីមហាភូតរូប4អញ្ចឹងវណ្ណៈរូបពណ៌ហ្នឹងជាមនុស្សឬអត់អត់ទេណាពណ៌ហ្នឹងក៏ដោយសម្លេងហ្នឹងក៏ដោយក្លិនហ្នឹងក៏ដោយក៏អត់មែនក្លិនមនុស្សដែរនឹងក្លិនហ្នឹងជាក្លិនមនុស្សឬក៏ជាក្លិនធម្មតាទេនឹងអត់មានក្លិនណាជាមនុស្សទេញាតិញោមពុទ្ធបរិស័ទសិក្សាកំណត់ដឹងសេចក្តីពិតរបស់ក្លិនអត់មានក្លិនណាជាមនុស្សអត់មានក្លិនណាជាផ្កាទេនឹងអ្វីត្បិតតែសភាពនៃមโนវិញ្ញាណដែលកើតឡើងខាងក្នុងហ្នឹងកាន់យកតែក្លិនផ្កាណាកាន់យកថាក្លិនផ្លែឈើអីទាំងអស់ហ្នឹងក៏ប៉ុន្តែក្លិនមួយយ៉ាងណាដែលមកប៉ះទប់នឹងធានប្រសាទធ្វើឲ្យធានវិញ្ញាណកើតឡើងក្លិនហ្នឹងគឺអត់មែនជាផ្កាអត់មែនជាក្លិនផ្លែឈើអ្វីទាំងអស់ទេអាហ្នឹងគឺជាក្លិនមួយយ៉ាងដែលជាអារម្មណ៍របស់ធានវិញ្ញាណប៉ុណ្ណោះដូច្នេះសភាពនៃសតិសម្បជញ្ញៈដែលមកដឹងសេចក្តីពិតរបស់ក្លិននោះគឺមិនវង្វេងនៅក្នុងក្លិនដែលប្រកបតាមផ្លូវច្រមុះណាឬក៏មិនវង្វេងនៅក្នុងផោថពៈដែលប្រកបតាមផ្លូវកាយឲ្យមានការសម្គាល់ថាក្លិននឹងជារបស់មនុស្សក្លិននឹងជារបស់ផ្កាឬក៏ផោថពៈនឹងជារបស់មនុស្សផោថពៈនឹងគឺជារបស់ផ្កាគឺអត់ទេមួយជួរនៃកាយវិញ្ញាណដែលដឹងរឹងគឺមានតែកាយវិញ្ញាណទេជាធម្មជាតិពិតមានតែលក្ខណៈរឹងទេជាធម្មជាតិពិតណាមានតែមโนវិញ្ញាណដែលដឹងថាលក្ខណៈរឹងនឹងជាមនុស្សជាសត្វជាបុគ្គលមโนវិញ្ញាណនឹងគឺទៅជាធម្មជាតិពិតក៏ប៉ុន្តែមនុស្សសត្វបុគ្គលដែលមโนវិញ្ញាណកាន់យកហ្នឹងមនុស្សសត្វបុគ្គលហ្នឹងគឺមិនមែនជាធម្មជាតិពិតដែលកើតប្រកបឡើងមកទេណាគឺអត់ទេនៅពេលដែលផោថពៈប្រកបទៅតាមផ្លូវកាយណាផោថពៈហ្នឹងគឺជាអារម្មណ៍របស់កាយវិញ្ញាណកាយវិញ្ញាណកើតឡើងដឹងរឹងដឹងទន់បន្ទាប់ពីកាយវិញ្ញាណកើតឡើងដឹងរឹងដឹងទន់នៅក្នុងពេលកាយវិញ្ញាណមានលក្ខណៈរឹងមានណាហើយមโนវិញ្ញាណដែលកើតឡើងបន្តពីកាយវិញ្ញាណហ្នឹងទៅមโนវិញ្ញាណហ្នឹងគឺកើតឡើងពិតប្រាកដហើយមិនមែនមនុស្សកើតទេតែមโนវិញ្ញាណហ្នឹងគឺចាំរឿងណាចាំរឿងរបស់ ផោថពៈដែលប្រកបតាមផ្លូវកាយហ្នឹងដឹងថាអីដឹងថាអត់ការ៉ូដឹងថារឹងដែលប៉ះតាមផ្លូវកាយហ្នឹងមកដឹងថាអត់ការ៉ូដឹងថារឹងប្រកបតាមផ្លូវកាយហ្នឹងកន្ទេលឬក៏ព្រំអីចឹងទៅអញ្ចឹងកន្ទេលឬក៏ព្រំគឺអត់មាននៅក្នុងផោថពៈទេណាកន្ទេលព្រំពូកតុកទូកអីគឺអត់មាននៅក្នុងផោថពៈទេបើសិនជាកន្ទេលព្រំតុកទូកអីហ្នឹងគឺមាននៅក្នុងផោថពៈអ្នកណាយកកន្ទេលមកក្រាលបានណាញាតិញោមពុទ្ធបរិស័ទយកកន្ទេលពីក្នុងលក្ខណៈរឹងឬក៏យកព្រំពីក្នុងលក្ខណៈរឹងនឹងមកក្រាលបានអត់អត់ទេហើយអ្នកណាទៅទិញកន្ទេលទៅទិញព្រំអីបានបើសិនជាកន្ទេលព្រំទាំងអស់ហ្នឹងនៅក្នុងផោថពៈពីព្រោះផោថពៈលក្ខណៈរឹងឬក៏លក្ខណៈទន់ប៉ះតាមផ្លូវកាយប៉ះហើយនៅទៀងឬក៏ប៉ះហើយរលត់ទៅនឹងប៉ះហើយរលត់ទៅយ៉ាងឆាប់រហ័សអញ្ចឹងវត្ថុដូចដែលចិត្តគិតមាននៅក្នុងលក្ខណៈរឹងឬអត់លក្ខណៈរឹងមាននៅក្នុងវត្ថុដូចដែលចិត្តគិតឬអត់អត់ទេញាតិញោមពុទ្ធបរិស័ទអាចយល់ថាលក្ខណៈរឹងមាននៅក្នុងជញ្ជាំងយល់ត្រូវឬយល់ខុសណាអាហ្នឹងគឺយល់ខុសទេប៉ុន្តែការសន្មត់និយាយឲ្យស្ដាប់គ្នាអាហ្នឹងគឺយើងនិយាយស្ដាប់គ្នាបានវាអត់មានតួជញ្ជាំងមួយសម្រាប់ផ្ទុកលក្ខណៈរឹងទេពីព្រោះនៅពេលដែលលក្ខណៈរឹងប្រកបតាមផ្លូវកាយមានតែរឹងប៉ុណ្ណោះអាការដែលត្រូវចាំថាជញ្ជាំងហ្នឹងគឺមនោវិញ្ញាណកាន់យកទេណាអាហ្នឹងឲ្យកំណត់ដឹងដំណើររបស់មនោវិញ្ញាណអត់បានថាមើលទៅមើលឃើញជញ្ជាំងប៉ះជញ្ជាំងប៉ុន្តែលោកនៅក្នុងអរិយវិន័យគឺជាផោថពៈជាលក្ខណៈរឹងឬក៏លក្ខណៈទន់តែមួយយ៉ាងគត់អត់មានរូបអត់មានសម្លេងអត់មានក្លិននៅក្នុងលក្ខណៈរឹងហ្នឹងទេអត់មានភ្លើងអត់មានទឹកអត់មានខ្យល់នៅក្នុងលក្ខណៈរឹងហ្នឹងទេដូច្នេះសតិរលឹកសិក្សាលក្ខណៈរឹងហ្នឹងបេះលក្ខណៈរឹងហ្នឹងដាច់ពីធាតុដទៃទៀតណាបេះលក្ខណៈរឹងហ្នឹងដាច់ពីរូបារម្មណ៍ទៅណាដាច់ពីសម្លេងទៅដាច់ពីក្លិនទៅណាសតិហ្នឹងឲ្យលក្ខណៈរឹងហ្នឹងប្រកបតាមផ្លូវកាយយ៉ាងពិតប្រាកដណារួចហើយបន្តទៅមនោវិញ្ញាណហ្នឹងដឹងរឿងហ្នឹងថាជាតុកទូកអីដឹងធម្មតាប៉ុន្តែការយល់ខុសនៅក្នុងលក្ខណៈរឹងដូចដែលមិនទាន់ដឹងលក្ខណៈរឹងហ្នឹងគឺលែងយល់ខុសហើយណាអាលក្ខណៈរឹងប្រកបតាមផ្លូវកាយមួយហ្នឹងគឺលែងយល់ខុសហើយណាហ្នឹងញាតិញោមពុទ្ធបរិស័ទស្ដាប់យល់ទេណាល្អិតល្អន់ទេល្អិតទេណាសភាពនៃធម៌ហ្នឹងគឺល្អិតល្អន់ណាទេណាល្អិតល្អន់ស្ដាប់មកលើកចឹងទៅងាយយល់ទេខ្ញុំកណាខ្ញុំបាទធ្លាប់សិក្សារៀនសូត្រហ្នឹងមកដឹងហើយទេហើយនៅក្នុងណារឹងហ្នឹងប៉ះពិតហើយថាអត់មែនតបអ្មេចទេណាញាតិញោមមកប៉ះហ្នឹងបើមិនមែនតបទេប៉ះអីទេហ្នឹងដល់តែពេលស្ដាប់រឿយទៅស្មារតីសតិសម្បជញ្ញៈហ្នឹងចម្រើនមករហូតនៅឧបនិស្ស័យរបស់ញាតិញោមពុទ្ធបរិស័ទមាននៅចឹងហើយបានចេះតែណែនាំញាតិញោមពុទ្ធបរិស័ទឲ្យរក្សាសិលឲ្យប្រព្រឹត្តសេចក្តីល្អទៀតណាការរក្សាសិលការធ្វើទានការប្រព្រឹត្តសេចក្តីល្អនេះឯងឧបការៈដល់មហាកុសលសតិប្បដ្ឋានហ្នឹងទៀតណាចម្រាញ់ចេញមកជាមហាកុសលដាក់សតិប្បដ្ឋានហ្នឹងជារតនៈដល់ឧត្តមទៀតណាទោះបីជាយើងស្ដាប់ហើយនឹងក៏ដោយយល់ក៏ដោយមិនយល់ក៏ដោយទៀតណាកាលណាសតិប្បដ្ឋានមិនទាន់កើតឡើងទេណាស្ដាប់ទៅដូចផាលហ្នឹងវាអត់មុតដីទេណាដាក់ទៅដូចជាវានៅវាច្រាស់លើចឹងទៅវាអត់មុតដីវាអត់ចូលជ្រៅទេណាហើយជាកក្តីណាវានៅតែអត់តាន់យល់ទេនៅអត់តាន់យល់ថាដែលរឹងប្រកបតាមផ្លូវកាយអត់មានតុអត់មានទូអត់មានជញ្ជាំងហ្នឹងល្មិចបើខ្ញុំធ្វើផ្ទះឲ្យជាងរៀបអត់រៀបជញ្ជាំងពិតហ្នឹងហើយថារឹងនឹងអត់ជញ្ជាំងល្មិចមិនចឹងណាហើយអញ្ចឹងអាហ្នឹងហើយវាប្រព្រឹត្តទៅនៅក្នុងគេហៅថាខណៈសញ្ញាដែលមិនទាន់ត្រូវបានបំបែកដោយសតិប្បដ្ឋានរឹងហ្នឹងគឺរឹងរបស់អញ្ជាំងហ្នឹងឯងអញ្ជាំងហ្នឹងឯងរឹងហ្នឹងអាហ្នឹងវានៅអញ្ចឹងទេអញ្ចឹងមានឯណាវាមានតែធាតុរឹងប្រកបតាមផ្លូវកាយហើយដែលតែយើងមើលហ្នឹងមើលឃើញអញ្ចឹងឬក៏ពណ៌ប្រកបតាមផ្លូវភ្នែកនិងពណ៌ប្រកបតាមផ្លូវភ្នែកជញ្ជាំងប្រកបតាមផ្លូវភ្នែកដែរ។ ហ្នឹងហើយ។ អញ្ចឹងអត់ប្រកាសតាមផ្លូវភ្នែកទេ មើលគឺពណ៌ប្រកាសតាមផ្លូវភ្នែក។ បើប៉ះចិញ្ចាំងឬប៉ះរឹង? ប៉ះរឹងហើយ។ រឹងហ្នឹងចិញ្ចាំងឬក៏ធាតដី? នឹងធាតដីហ្នឹងហើយណា រឹងទន់ហើយក្តៅ។ បើសិនជាចិញ្ចាំងហ្នឹងយើងប៉ះទៅ យើងមិនកាន់យកលក្ខណៈរឹងទេ វាមានក្តៅមក តែក្តៅហ្នឹងចិញ្ចាំងឬក៏ទេជោធាត? ហ្នឹងទេជោធាត។ ធាតទាំងអស់ហ្នឹងឯងមកប្រជុំគ្នាត្រង់កន្លែងហ្នឹងណា ត្រង់ដែលយើងសន្មត់ថាចិញ្ចាំងហ្នឹងហើយ។ បើសិនជាយើងនិយាយថាឥឡូវថាចិញ្ចាំងអត់មានអាម៉េចណា សុំរុញលោកគ្រូបងជាងមកទឹះមើល ពោខ្វាមិនពោមិនចឹងណា ដាក់មកមិនឈាមឥឡូវហ្នឹង។ ប៉ុន្តែដែលប៉ះនឹងចិញ្ចាំង ដែលប៉ះឲ្យបែកក្បាលឬក៏ពួកក្បាលហ្នឹង ប៉ះចិញ្ចាំងឬក៏ប៉ះលក្ខណៈរឹង? ប៉ះលក្ខណៈរឹងហ្នឹង អត់មានប៉ះចិញ្ចាំងណាទេ។ ប៉ុន្តែដីទឹកភ្លើងខ្យល់មកប្រជុំគ្នាត្រង់កន្លែងហ្នឹង យើងហៅថាអី? យើងហៅថាចិញ្ចាំងទៅ។ ហើយចុះបើសិនជាអាដីទឹកភ្លើងខ្យល់មកប្រជុំគ្នានៅខាងក្រោមវិញ យើងហៅថាចិញ្ចាំងឬក៏យើងហៅថាកម្រាល? នឹងយើងហៅថាកម្រាលទៅ។ ដូច្នេះដែលរុញទៅវាអត់ស្ទុះចិញ្ចាំង មកពីធាតុដីនឹងវាយ៉ាងម៉េច? វាតុបទៅ ធាតុដីនឹងវាច្រើនទៅអត់ធ្លុះទេ។ ចុះបើសិនជាធាតុខ្យល់ច្រើន ធ្លុះមិនធ្លុះ? ធ្លុះ។ បើធាតុខ្យល់ច្រើនគឺធ្លុះហើយ។ កន្លែងហ្នឹងក៏យើងសន្មត់ថាអត់មានចិញ្ចាំង ប៉ុន្តែសេចក្តីពិតដែលមកប្រជុំហ្នឹងគឺធាតុដីទឹកភ្លើងខ្យល់។ ដល់ទៅពេលធាតុដីច្រើនទៅ កន្លែងហ្នឹងធ្លុះទេ? អត់ធ្លុះទេ។ អញ្ចឹងហើយបានជាអ្នកមានរិទ្ធចង់ឆ្លងចិញ្ចាំងអី គាត់ចូលឈានហើយគាត់អធិដ្ឋានអាកន្លែងដីច្រើនឲ្យទៅជាវាយោធាណា។ អធិដ្ឋានអាកន្លែងដីច្រើនហ្នឹងណា អំណាចចិត្តអធិដ្ឋាន ឧបមាថាកន្លែងហ្នឹងដឹងថាចិញ្ចាំងកន្លែងហ្នឹងមានធាតុដីច្រើនហើយ។ អញ្ចឹងអ្នកដែលគេមានរិទ្ធហ្នឹង គេអធិដ្ឋានកន្លែងហ្នឹងឲ្យមកល្មមខ្លួនគេប៉ុណ្ណឹងនៅដើរវឹងណា គាត់មានរិទ្ធក៏ដើរទៅបាន យើងទៅតាមក្រោយគូ ពីព្រោះសភាពចិត្តហ្នឹងគឺខុសគ្នា។ ហើយអ្នកមានរិទ្ធគាត់ចង់ទៅអង្គុយកណ្ដាលអាកាស ការពិតនៅក្នុងអាកាសហ្នឹងក៏មានធាតុដីដែរ ប៉ុន្តែធាតុដីតិច។ អញ្ចឹងគាត់អធិដ្ឋានមកដុំហ្នឹងឲ្យធាតុដីច្រើន ដល់ទៅពេលឲ្យធាតុដីច្រើន គឺគាត់ទៅអង្គុយជាប់លើហ្នឹង។ ការពិតមិនមែនអង្គុយលើខ្យល់ទេ ទៅអង្គុយហ្នឹងអង្គុយលើដីទេ តែគាត់អធិដ្ឋានឲ្យធាតុដីច្រើនកន្លែងហ្នឹងទៀតណា ហើយចង់ជំមុជចុះនៅក្នុងផែនដី ដែលញាតិញោមពុទ្ធបរិស័ទអង្គុយទៅវាអត់ធ្លាក់ចុះទៅក្រោមទេ មិនអញ្ចឹង ដោយសារកន្លែងហ្នឹងធាតុដីច្រើន។ អញ្ចឹងគាត់ចង់ជំមុជចុះនៅក្នុងផែនដីហ្នឹង គាត់អធិដ្ឋានកន្លែងហ្នឹងឲ្យទៅជាវាយោធាតុ។ អញ្ចឹងគាត់ឈានចុះលុកទៅណា គាត់ទៅបាន គាត់ដើរចូលទៅងើបកន្លែងណាក៏បានដែរ តាក់ទងជាមួយធាតុដែលមកប្រជុំគ្នា។ អញ្ចឹងដល់ទៅពេលធាតុនឹងមកប្រជុំគ្នា ចិញ្ចាំងឬក៏សម្ភារៈនេះនោះណា នៅក្នុងធាតុទាំងអស់ហ្នឹង ឬក៏ការប្រជុំធាតុទាំងអស់ហ្នឹង ទើបសន្មត់ថាធាតុហ្នឹងជាតុជាទូជាកៅអីហ្នឹង។ ដោយសារធាតុហ្នឹងមកប្រជុំគ្នា ទើបសន្មត់ទៅជាតុទៅជាទូទៅជាកៅអី។ ដល់ទៅពេលអញ្ចឹង ថោតពៈរឹងទន់ប្រកបតាមផ្លូវកាយជាវត្ថុដូចដែលចិត្តកាន់យកឬអត់? ហ្នឹងអត់មែនជាវត្ថុណាដូចដែលចិត្តកាន់យកទេ។ នៅក្នុងពេលហ្នឹងលែងវង្វេងនៅក្នុងថោតពៈហើយ។ ប៉ុន្តែការដឹងតុទូកៅអី ចាប់ទៅប៉ះតុប៉ះទូប៉ះកៅអី សន្មត់គឺប្រើជាធម្មតា អត់មានថាឈប់ប្រើប្រាស់ការសន្មត់នឹងទេ។ ក៏ប៉ុន្តែមួយលក្ខណៈនៃធាតុរឹងឬក៏ទន់ប្រកបទៅតាមផ្លូវកាយ គឺអត់មានវត្ថុអ្វីទាំងអស់នៅក្នុងនឹងឯង។ ក្នុងពេលនឹងឯងទើបយល់អំពីលោកនៅក្នុងអរិយវិន័យដែលមានការកើតឡើងហើយរលត់យ៉ាងឆាប់រហ័សណា។ ធាតុរឹងធាតុទន់នេះអត់នៅឲ្យយើងប្រើប្រាស់បានទេណា អត់នៅឲ្យយើងយកមកធ្វើសសរផ្ទះ អត់នៅឲ្យយើងយកមកធ្វើសម្ភារៈអ្វីគឺអត់បានទាំងអស់។ ចឹងហើយទើបព្រះអង្គសម្ដែងឧបមាដូចជាពពុះទឹកអញ្ចឹង ពីព្រោះវាគ្រាន់តែប៉ះតាមផ្លូវកាយហើយអស់ទៅ រឹងប៉ះតាមផ្លូវកាយហើយអស់ទៅ។ ប៉ុន្តែសភាពនៃរឹងហ្នឹងវាកើតឡើងបន្តគ្នាផ្ដុំគ្នានៅត្រង់កន្លែងហ្នឹងច្រើន សមុទ្ឋានពីឧតុជាសមុទ្ឋានមកនៅត្រង់កន្លែងហ្នឹងវាកើតហើយកើតទៀត កើតហើយកើតទៀត ត្រង់កន្លែងហ្នឹងកើតត្រង់កន្លែងដដែលហ្នឹង។ ពីម្សិលយើងមកប៉ះកន្លែងហ្នឹងរឹង ថ្ងៃនេះមកប៉ះកន្លែងហ្នឹងរឹង ស្អែកមកប៉ះកន្លែងហ្នឹងរឹងទៀត ដោយសារធាតុកន្លែងហ្នឹងវាមានឧតុជាសមុទ្ឋានឲ្យកើតឡើងមករឹងដដែលកន្លែងហ្នឹង កើតរលត់ត្រង់កន្លែងហ្នឹងណា។ អាហ្នឹងគឺមានជំរឿទេ។ ចឹងទៅញាតិញោមពុទ្ធបរិស័ទសិក្សាឲ្យទៅបានថា មួយលក្ខណៈរឹងប្រកបតាមផ្លូវកាយ អត់មានវត្ថុនេះនោះដូចចិត្តគិតទេ។ អាហ្នឹងផ្ដើមសិក្សាដំបូងឲ្យយល់បានប៉ុណ្្នឹងសិន។ ក្សាដំបូងឲ្យយល់បានប៉ុណ្ណឹងសិនសិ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 ក្សាដំបូងឲ្យយល់បានប៉ុណ្ណឹង។